្រុមគ្រូពេទ្យស្ម័គ្រចិត្តបារាំងចុះជួយព្យាបាលភ្នែកដល់អ្នកភូមិកំពង់ប្រសាទដែលឥតគិតថ្លៃកាលពីថ្ងៃទី30កញ្ញាម្សិលមិញក្រុមគ្រូពេទ្យស្ម័គ្រចិត្តជនជាតិបារាំងបានចុះជួយពិនិត្យព្យាបាលជំងឺភ្នែកដល់ប្រជាពលរដ្ឋក្នុងភូមិកំពង់ប្រសាទខុំសែបស្រុកកំពង់ត្រឡាចគឺជាថ្ងៃទី5នៃគម្រោង12ថ្ងៃ26កញ្ញាដល់7តុល្លារឆ្នាំ2015ក្នុងការចុះជួយព្យាបាលជំងឺភ្នែកដល់ពលរដ្ឋក្នុងខេត្តកំពង់ឆ្នាំងដែលឥតគិតថ្លៃលោកហៈសុភួនអ្នកដឹកនាំក្រុមគ្រូពេទ្យស្ម័គ្រចិត្តទាំងនោះបាននិយាយថាដើម្បីជួយកម្ពុជាដែលមានជំងឺភ្នែកគ្រប់ប្រភេទក្រុមគ្រូពេទ្យស្ម័គ្រចិត្តជនជាតិបារាំងឈ្មោះថាអង្ការដើម្បីភ្នែកពិភពលោកបានកំណត់ចុះបេសកកម្មមនុស្សធម៌ជួយព្យាបាលភ្នែកបកភ្នែកវះកាត់ភ្នែកនៅលើកប៉ាល់ក្នុងខេត្តកំពង់ឆ្នាំងដែលឥតគិតថ្លៃឡើយតែសូមវិភាគទានទៅលើថ្លៃវ៉ែនតាមួយចំនួន5000រៀលប៉ុណ្ណោះហេតុនេះសូមបងប្អូនប្រជាពលរដ្ឋដែលមានជំងឺភ្នែកមកទទួលការព្យាបាលភ្នែកឲ្យបានរស់រាន់ព្រោះគ្រូពេទ្យបារាំងសុទ្ធតែមានជំនាញពូកែមានឧបករណ៍វះកាត់ពិនិត្យភ្នែកព្យាបាលតាមបែបទំនើបនិងមានថ្នាំស័ក្តិសិទ្ធិគឺព្យាបាលតែ3ទៅ4ថ្ងៃនឹងអាចជាបានលោកបានបន្តថាក្រុមគ្រូពេទ្យស្ម័គ្រចិត្តជនជាតិបារាំងទាំងនេះគឺមានគ្នាចំនួន10នាក់គឺវេជ្ជបណ្ឌិតចំនួន5នាក់ដែលជាអ្នកជំនាញដាក់ថ្នាំសណ្ដំបកភ្នែកវះកាត់ភ្នែកព្យាបាលភ្នែកនិងវះភ្នែកកាត់វ៉ែនតានិងមានគ្រូពេទ្យចំនួន5នាក់ទៀតជាជំនួយការដែលឡាយក៏មានអ្នកបកប្រែជាជនជាតិខ្មែរចំនួន4នាក់ផងដែរនៅក្នុងការព្យាបាលរយៈពេល5ថ្ងៃកន្លងមកនេះក្រុមគ្រូពេទ្យបានទទួលការព្យាបាលជំងឺភ្នែកជូនប្រជាពលរដ្ឋបានក្នុងមួយថ្ងៃពី40ទៅ50នាក់គឺព្យាបាលពេញមួយថ្ងៃជាង10ម៉ោងគឺគិតតាំងមិនគិតតាំងថ្ងៃសៅរ៍និងថ្ងៃអាទិត្យចំពោះអ្នកគ្មានជំងឺភ្នែកមកសុំតែងវ៉ែនតាគឺមិនអនុញ្ញាតឲ្យលក់ឡើយចាស់តាមគម្រោងរបស់ក្រុមគ្រូពេទ្យជនជាតិបារាំងស្ម័គ្រចិត្តនឹងចុះជួយព្យាបាលជំងឺភ្នែកចំនួន2ក្រុមជូនប្រជាពលរដ្ឋចំនួន3ស្រុកទៀតក្នុងខេត្តកំពង់ចាមចាប់ពីថ្ងៃទី30ខែតុលាដល់ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2015ខាងមុខនេះក្នុងនោះក៏មានស្រុកកងមាសស្រុកស្ទឹងត្រង់និងស្រុកកំពង់សៀមហេតុនេះសូមបងប្អូននៅស្រុកទាំង3ខាងលើរងចាំទទួលការព្យាបាល